ខ្ញុំបាទនឹងមុននឹងរៀបចំក្នុងរបស់អសតជួយដល់ភ្ញុំដល់ទៀតខ្ញុំសូមជួយទុកម្លាយខាងស្រីបាទសូមកញ្ញាឡើងមកម្លាយវេទិកាបាទសូមជួយលោកគ្រូអ្នកមីងមកម្លាយវេទិកានេះបាទដើម្បីនឹងបង្ហាញក្នុងការក្តីស្រឡាញ់និងនិយាយជួយដល់ភ្ញុំយុទ្ធរបស់អសតជួយដល់ភ្ញុំដែលបានជួយមកពីព្រៃមិត្តជិតឆ្ងាយបាទសូមស្វាគមន៍ដល់ទៀតទៅពុកម្លាយខាងស្រីបាទ Thank you.